ពេលខ្ញុំធ្លាក់ដល់សួនគ្មានអ្នកអើបើមានតែអ្នកឈ្មោះមើលចាំសាចំអងមើលងាយបាត់អស់មនុស្សល្អដែលធ្លាប់តែរួមសុខរីករាយត្រូវស្ពាយទុកសោកបញ្ហាម្នាក់ឯងសូមណាងមានមនុស្សម្នាក់ចាំលើកទឹកចិត្តម្នាក់នោះគឺមិត្តពិតសែនល្អចិត្តមួយថ្លើមមួយតែគេសំដែងឈុតឆាំងដើរតួហុចដៃជួយអោព្រះអើយធាតពិតគឺជាសត្រូវលែងមុខខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិនល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពោះវែងឈឺចាប់ខ្ញុំដើរកក់ទឹកភ្នែករាប់អានបើមនុស្សចិត្តក្អែកមិត្តឬឆ្អើទុកចិត្តអ្នកណាទាំងអង្គក្រៅពីខ្លួនឯងពីភពលោកនេះសម្បូរដោយមនុស្សបោកសំដែងព្រោះជាស្ដែងមិត្តល្អខ្លាចជាសត្រូវស្លាប់រស់ខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិនល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពោះវែងឈឺចាប់ខ្ញុំដើរកក់ទឹកភ្នែករាប់អានបើមនុស្សចិត្តក្អែកមិនឬឆ្អើកុំស្ដាប់សម្ដីនាងហ្នឹងបើហ៊ានតែញ៉ៃលេងវាអាចារ្យដៃមិញសុំមិញទុកពេលខ្ញុំសិនណាកុំទាន់អាចដាច់ខ្ញុំអីខ្ញុំនឹងព្យាយាមរកលុយសងមិញកុំទាន់អាចរកអស់ផ្ទះខ្ញុំណានេះគឺជាទ្រព្យចុងក្រោយដែលខ្ញុំមានហើយមិត្តមិនខ្មិចទៅនាងមុខនាងឯងមានសមត្ថភាពសងយើងសងបំណុលប្តីនាងឯងឲ្យអស់សិនទៅពេលនេះល្បីសម្បើមណាស់ដើរបាក់លុយគេហើយចេញសាយសយឲ្យគេទៀតលុយចិត្តខ្ទង់លៀនសងយើងប្រហែលចិត្តអត់ខ្ទង់លៀនឬមួយនាងឯងចង់យកខ្លួនតែអ្នកមានដើម្បីដោះបំណុលប្តីនាងឯងតែមុខនាងឯងស្អាតដេកមួយគេតែមួយយប់ពីរយប់អាចដោះទាល់បានហើយមកđâyចាប់ឲ្យយើងមុនមួចាំមកឆ្កែនឹងអ្នកឯងនេះសូមនឹងស៊ីក៏ភ្លៀងបែបហ្នឹងហើយខ្ញុំសុំបងនឹងមេតាស្រួលពោះមិនព្រមទេមិនចិត្តមនុស្សស្អីដូចគ្នាតាហេតុអីចិត្តខ្មៅហ៎មិនយល់សោះអញ្ចឹងងាប់ទៅយកតែខ្លួនទៅហើយធំហ៎quả đây con nên chơi kêu lên rồi lên rồi ní ôm mình đặt sman tha sky chỉ mình nuốt bạc ní sao chẳng bản tha mình nuốt cho chất hư ha ông nuốt chỉ một con chụp cháy cứ củi lạnh á bạn đi kinh gì chứ thay một đường trong score này em nè
từ sự bảo bọt kia cho bà sân ní á Sky anh được tôi một bạn bị nhẹ nè cùng đằng này một bạn Sky chỉ một nụ bọc prang mặc dù hay nị đang bất phe ôn có cái bạn đặt thương chỉ na đây tay chỉ na cái mình đập chưa Sky đằng sông đó về tập này chút ba chẳng công bạn đi tập xong một cho ôn ở cái tầm 10 chỉ na tới giờ nôn nè hạt ấy khiêm tơi tại đây nữa dân ná cô những sao chỉ mình phải ôn này nôn nè nôn trọng ở khiêm tới chui mà đồ cà bơ bạn nuôi tục vơi là ở đây khiêm thưa cả lồng mó cứ ban tâm tay chuyện tô khiêm ná cha chứ hai có cha chăm hai có khiêm mình ai ai bùa đặt xa mọc cạn làm ở đâu tới ban đây ôn cũng được khoa lấy ông pơ lọ bỏ dương á mình trai can top slong phi nhận này để năng cho kết bem đấy cô sai từ kia tự sầm khánh nơi lưới chơi tận nào bao dương thà tai nè bông có khơi tha niếng chỉ đặt lôi bần nè ní miền đường đó nặng năng hái nơi ta mình kho rọc nhung tiên nôn mỗi năm chiêng hay nè kê mình đa sông tô ôm ở đâu na tê kê tay để ta là hốt năng bông trừ ngày nào mới ông pơ lọ bỏ ôn chi na đừng dồn ngay để không biết nhận ná hất đáy chui niếng á về nó chi na đi đừng dồn bị ôn dân ná ôn còn bỏ bằng niếng này rương nu ôn nằm toàn cận nu tê miệng ai không bao giờ hao nè trong ở dương ở nát ta hiên lực đại bài dương tiết từ lạc ở na từ từ bị sấy sừng cung lên rồi mấy rùm ui ngợp mộng nón rồi nắng trong bạc đây ở đánh con cao dương mến bị dìa đọt nhây bạc đây ở pro đây của con anh tiếng pì đi dập nè miên à na vô à na nu tê cái nè miên bật bật cót cái mình ẩm nuốt uất ang đôi những ai tê khai ta à nè miên ta sầm bỏ cái ta uất ang sầm nhanh đôi những ai nhé ta sao lấy khác ta sầm ạt tiền dương ỏi bắt chừng ngày anh vô biết chụp đượcខ្ញុំសិនក៏បានដែរព្រោះថាខ្ញុំរស់នៅម្នាក់ឯងបើសិនជាអត់ពេញចិត្តបន្ទប់នេះទេក៏អាចតែមើលបន្ទប់មួយទៀតសិនបានដែរកុំព្រួយអីយើងមិននៅនំទៅច្បាក់កូនឯងទេពេលណាដែលយើងរើបានទេហើយយើងនឹងចេញទៅភ្លាមអត់ណោះណែធ្លាក់ទឹកប៉ុណ្ណឹងហើយនៅខ្មាត់គ្រាន់បានទៀតហ៎បើជ្រុលជាទៅជួបបន្ទប់ពីនៅហើយជួបបន្ទប់យើងនៅហ្មងក៏បានដែរនឹងអាបានយើងមានលុយចូលកប៉ាល់ផងមិនដែរស្គាល់រសជាតិនេះ Sky បោកនៅណែឯងកំពុងតែឌឺយើងមែនអត់ទេគឺយើងមិនដេញទៅវិញទេពេលនោះហ่ะបើសិនជាឯងស្ដាប់ពាក្យដាស់តឿនរបស់យើងតែបន្តិចក៏ជឿមិនឯងមិនលងផង់ដល់ថ្នាក់នេះដែរនេះ Sky នោះហ่ะពិតជាខុសខើណាបោកប្រាស់បានសំបីតែប្រពន្ធរបស់ខ្លួនឯងឈ
ឈប់លំលឹកយើងមិនចង់ស្ដាប់ទេណែស្ដាប់ណាក៏ល្អដែរណាដើម្បីដាស់តឿនសតិកុំឲ្យធ្វើរឿងនេះកាន់តែខ្លាំងទៅសង្គមមនុស្សឥឡូវសបោណាអ្នកដែលកែសម្ដែងធ្វើជាមនុស្សល្អដូចជាមិត្តភក្តិចិត្តស្និទ្ធរបស់នាងអញ្ចឹងក៏ជាមនុស្ស fake ដែរបិទមាត់ទៅខ្លងអញច្បាស់ជាសប្បាយចិត្តទេនៅពេលដែលឃើញយើងធ្លាក់ខ្លួនដុតដាត់បែបនេះគុំតែតោះទេគុំអីយើងមិនមកពឹងនាំតែច្បាក់គុណជាមួយនឹងឯងមិនប្រកាន់យើងទេយើងគឺបែបនឹងឯងមាត់ឆៅសម្រាប់ក្រក់បន្តិចមែនប៉ុន្តែយើងគ្មានកលល្បិចនៅក្នុងខ្លួនទេហើយយើងចង់ឲ្យឯងឃើញថានៅថ្ងៃដែលឯងដួលហ្នឹងគឺមានយើងជាអ្នកបោះដៃឲ្យឯងតោងដើម្បីចង់ឲ្យឯងស្ដាយក្រោយនៅពេលដែលឯងនេះទុកឲ្យយើងដួលតែម្នាក់ឯងពូជីណានេះឯងពិតជាធ្វើការនៅទីនេះមែនហ៎ហើយមិនអញដឹងថាយើងធ្វើការនៅនេះមានបណ្ដាញតាមដានយើងមែនអូយគ្មានខ្សែបណ្ដាញតាមដានអីទេគឺម៉ារីប្រាប់ថាជីណាហៅមកធ្វើការជាមួយឲ្យខ្ញុំសុំធ្វើការម្នាក់ផងដែរណាហើយនៅមិននៅមកសុំយើងធ្វើការយើងមិនមែនម្ចាស់ក្រុមហ៊ុននេះណាអញទៅដាក់ពេកកន្លែងផ្សេងទៅជីណាខ្ញុំសុំវល់ឯងខ្ញុំពិតជាចាំបាច់លុយមែនទាំងម៉ាក់ទាំងប៉ារបស់ខ្ញុំពួកគាត់សិតតែឈឺចូលពេទ្យខ្ញុំចាំបាច់ត្រូវធ្វើការពី3កន្លែងឲ្យខ្ញុំធ្វើការក្រៅម៉ោងក៏បានដែរណាអត់ទេខ្ញុំប្រាប់ហើយថាកន្លែងខ្ញុំពេញអស់ហើយឯងទៅដាក់ពេកកន្លែងផ្សេងទៅខ្ញុំសុំវល់ណាជីណាយ៉ាងណាក៏យើងធ្លាប់រៀនជាមួយគ្នាដែរទោះអត់ស្និទ្ធស្នាលក៏យើងធ្លាប់ប្រស្រ័យតាក់ទងគ្នាដែរណាខ្ញុំសុំវល់ខ្ញុំនឹងអត់ភ្លេចគុណរបស់ឯងទេហើយនិយាយចេះស្ដាប់គ្នាសោះអញ្ចឹងខ្ញុំប្រាប់ហើយថាខ្ញុំមិនមែនម្ចាស់ក្រុមហ៊ុនទេឯងក៏មកសំត្បាជាមួយខ្ញុំទៀតឯងទៅណាទៅអេវាដឹងប្រញាប់ចូលទៅក្នុងម្ចាស់ក្រុមហ៊ុនពុកម្ចាស់នាងពិតជាចិត្តដាច់ខ្លាំងណាស់ម្ដាយរបស់ខ្ញុំឈឺត្រូវការលុយព្យាបាលជំងឺប្រចាំកាយចំណែកបងប្អូនទៀតក៏ដល់ពេលត្រូវបង់សាលាទៀតយើងចិត្តដាច់មិននឹងហើយហេតុអីក៏ឯងមិនសងសឹកយើងពីវារំលឹកនៃការចង់ពីចាញ់ជាព្រះឆ្នះជាមាគេធ្វើអាក្រក់ដាក់យើងគឺជាបាបរបស់គេចំណែកយើងធ្វើល្អដាក់គេគឺជាបន់របស់យើងត្រូវចាំថាអំពើល្អគឺគេធ្វើចំពោះមនុស្សគ្រប់គ្នាបើមិនប្រកាន់ថាជាអ្នកស្គាល់ឬក៏មិនស្គាល់នោះទេហេតុអីអញគិតបែបនេះព្រោះថាបើយើងធ្វើឲ្យនរណាម្នាក់មានស្នាមញញឹមបានណានោះទៅហៅថាបងពិតប្រកបណែក៏ប៉ុន្តែយើងក៏មិនគិតចង់សងសឹកឯងប្រមាណដែរតែមកពីយើងខឹងនេះស្កាយនោះហើយមកពីឯងនេះក្បាលរឹងព្រមស្ដាប់ទៀតឥឡូវលទ្ធផលឃើញហើយថានេះស្កាយនោះបោកអស់សំបីទៅផ្ទះយើងនេះប្រាប់ឯងមិនទាន់ថានេះស្កាយនោះវាមានតែសម្បកខ្លួនទេចំនួនទាំងប្រមាណហ្នឹងគឺសិតតែឆោឈ្មោះគេហ្នឹងទាំងពោជនីយដ្ឋានក្លឹបហាត់ប្រាណហាងស្រានិងចំនួនហិរញ្ញវត្ថុផ្សេងទៀតចាំអត់យើងធ្លាប់ប្រាប់ឯងថារបស់ខ្លះវាល្អតែមើលឯងតែវាមិនល្អស៊ីហើយខ្ញុំក៏មានហាងកាហ្វេតូចមួយដែរឯងអាចទៅធ្វើការបានតែចំណូលអត់បានច្រើនទេណាតែក៏ប្រសើរជាងដល់តខ្ចោះដែរឯងចង់ឲ្យយើងនឹងទៅធ្វើជាកូនចៅឯងដើម្បីឯងស្រួលបបក្បាលយើងមែនស្ដាប់ទៅឯងដូចជាជនសប្បុរសមានចិត្តធម៌តែការពិតទៅគឺប្រើល្បិចតិចដើម្បីមកសងសឹកគំនុំតខ្លួននេះណាយើងគ្មានពេលបកស្រាយជាមួយមនុស្សដែលមិនយល់រឿងដូចឯងនេះសម្រាប់ថាឯងចង់នៅទីនេះក៏នៅ
អត់ចង់នៅក៏អត់អីដែរយើងក៏អត់ឈឺក្បាលដែរអូហើយមួយទៀតយើងក៏បានកាត់ស្តុកផលិតផលរបស់មកវីមកលក់ដែរឯងមានចំណាប់អារម្មណ៍អត់ សុំតោះខ្ញុំមិនចង់ធ្វើការងារអន់កំពេចកំប៉ុកបែបហ្នឹងលក់ផលិតផលបានតែមួយគេហើយលុយចូលទៅម្ចាស់ brand សេញញើសឈាមគេទាំងរស់តាំងតំណែងចាយគ្មានសល់លុយមួយរៀល ហើយបានហើយឯងក៏ចង់ធ្វើអីក៏ធ្វើចុះ ហើយដាក់ពាក្យចិត្ត10ក្រុមហ៊ុននេះគ្មានអ្នកណាទទួលសោះដោយសារតែប្រោះហេងសយស្កាយហ្នឹងឯងបានធ្វើជីវិតយើងខ្មៅងងឹតហ្មងទៅណាមកណាគេស្អប់ខ្ពើមលេងលក់ចឹងពិតជាមកខ្លាំងមែនតើហ្មង Hello ចាលោកមេធាវីចាខ្ញុំនឹងទៅសញ្ញាលេខឥឡូវនេះព្រោះខ្ញុំក៏អត់ចង់នៅជាប់ពាក់ព័ន្ធជាមួយប្រុសហេងសននេះដែរចាអរគុណលោកមេធាវីចានេះអូនមានបានឃើញជីណាប្រហែលអត់ អូនឃើញតើ ហើយនេះអត់មានអារម្មណ៍អីសោះហ្មងឯងពេលនេះជីណាកំពុងនៅខ្លួនមួយកន្លែងកន្លែងជីវិតរបស់នាងតែតើនៅកណ្ដាលសមុទ្រអញ្ចឹងអត់មានការងារធ្វើនាងគួរអាណិតណា បងនេះបើសិនជាអូនហៅជីណាមកធ្វើជា BA brand របស់យើងបងគិតមិនដែរ បាទល្អតាជីណានេះមានសម្រស់ស្អាតហើយឥឡូវហ្នឹងពងមានរឿងអាស្រ័យច្រើនបើសិនជាយើងយកនាងមកប្រម៉ូទជាមួយផលិតផលរបស់យើងនឹងមានអ្នកគាំទ្រច្រើន តែអូនមិនต้องប្រកាសទេណាថាជីណាគេប្រមមកឬក៏អត់នោះមនុស្សដូចគេមិនចេះត្រអ្នកណាឡើយហើយគេនេះក៏មិនងាយអន់ដែរណា នៅក្នុងស្ថានភាពបែបនេះបងជឿថានាងប្រកាសជាមានរឿងច្រើននេះណាមួយអូនគឺជាមិត្តភក្តិរបស់នាងទៀតនេះយើងហៅនាងមករលុយនាងអាចពិចារណាក៏ថាបានព្រោះអីនៅពេលនេះគឺនៅក្នុងកំឡុងពេលសេដ្ឋកិច្ចធ្លាក់ពិបាករកការងារធ្វើ អូនក៏មិនទាន់ហ៊ានសន្និដ្ឋានដែរណា យើងផ្ដល់ឱកាសឲ្យនាងដែរបើនាងមិនទទួលទៀតក៏សាច់តែនាងដែរអត់ការងារធ្វើគេហៅមករលុយហើយទៅរកណាបានបើមិនទទួលទៀតមានតែល្ងងសុត នេះអ្នកផ្សេងគេអាចចាត់ថាជាឱកាសប៉ុន្តែជីណាវិញណាអូនស្មានចិត្តគេមិនត្រូវទេបងក៏ឃើញដែរគេចង់ត្រូវក៏ត្រូវចង់ខឹងក៏ខឹងគ្មានហេតុផលសោះតែយ៉ាងណាអូននឹងព្យាយាមសាកល្បងណា ញ៉ាំអូន អស់កម្មអស់ពីត្រឹមនេះចុះស្កាយអ្វីដែលយើងបាត់បង់ទៅចាត់ទុកថា
ខ្ញុំបានសងនៅអ្វីដែលចិត្តមុនខ្ញុំជពាក់ឯងអាហារសកម្មឲ្យគ្នាត្រឹមនេះចុះដោយសារតែឯងធ្វើឲ្យជីវិតយើងធ្លាក់ដល់សូន្យសំបីតែដើរកាត់ឆ្កែក៏ឆ្កែវាមិនព្រុសផងអាឡូជីណាមែនគឺខ្ញុំមកវិញណាឯងសុខសប្បាយអត់ហ្នឹងខ្ញុំឮថាមករយៈនេះឯងទំនេរច្រើនក៏ចង់ហៅឯងមកធ្វើជា BA ផលិតផលរបស់ខ្ញុំហ្នឹងណាឯងគិតយ៉ាងម៉េចដែរការងារនេះមិនពិបាកទេគ្រាន់តែឯងថតរូបប្រម៉ូទឲ្យប្រហែលប៉ុស្តិ៍ចុះបីស្រួលអាចគិតបានណាគ្នាសុំកាត់សិនព្រោះឥឡូវនេះមានការងារគេតាក់ទងមកច្រើនណាសង្ឃឹមថាយើងនឹងបានមកធ្វើការជាមួយគ្នាណាពុកម៉ែរឿងអាក្រក់កាលពីមុនកប់ចោលទៅក្នុងដីអស់ទៅណាយើងមកចាប់ដើមសារជាថ្មីជាមួយគ្នាណាអាយ៉ាថ្ងៃនេះមានភ្ញៀវពិសេសមកមែនអូនឬមួយក៏ជួបលាយបុគ្គលិកយើង បងសាក់ទីឡមើល ឲ្យបងទាយដូចពិបាកទាយដល់ហើយពួកអីបុគ្គលិកយើងក៏ធ្វើការហត់ដែរហើយមួយទៀតឬមួយក៏អូនយកទៅវត្តអូយបងនេះអ្នកណាគេធ្វើម្ហូបយកទៅវត្តពេលល្ងាចនោះព្រះសង្ឃមិនឆាន់ទាំងហានពេលល្ងាចនោះទេអូនត្រៀមខ្លួនទទួលភ្ញៀវពិសេសណាភ្ញៀវពិសេសណាអូនឯងអាចប្រាប់បងបានអត់គឺ BA ផលិតផលជាងនោះអីអូគឺជីណាមែននេះចាជីណាគេព្រមទទួលការងារជាមួយអូនហើយអូនសង្ឃឹមថាពួកយើងទាំងពីរមិនមានរឿងល្អអកជាមួយគ្នាទៀតទេហើយអូនក៏សប្បាយចិត្តដែរដែលពួកយើងបានត្រឡប់មកសាគប់គ្នាជាថ្មីវិញនោះរឿងនេះវាគួរតែចប់ហើយណាមួយប្រពន្ធបងគឺចិត្តមហាសានតិចនេះបើសិនជាអ្នកផ្សេងគេមិនរំលឹកដល់ហ្នឹងទេសូម្បីតែឈ្មោះគេមិនចង់ឮដែរនេះគឺមកពីអូនបានប្តីល្អប្តីដែលតែងតែផ្ដល់យោបល់ល្អៗឲ្យអូនហើយដែលអូនមានថ្ងៃនេះណាគឺមកពីការជំរុញរបស់បងនឹងអត់បងជាបងឯងតែមួយគត់សម្រាប់អូននិយាយចឹងជីណាមកតាមផ្លូវអូនណាអញ្ចឹងបងឡើងទៅលើមួយទឹកដូរសម្លៀកបំពាក់តិចសិនណាហើយចាំចូលបញ្ញាបាយមកអូនបញ្ញាទៅបងខំនេះអញគិតច្បាស់ហើយហ៎បើមិនគិតច្បាស់យើងអូវលេចេញពីផ្ទះហ្នឹងធ្វើអីអរគុណសម្រាប់កន្លែងស្នាក់នៅប្រហែលថ្ងៃនេះអស់ប្រហែលដែរនេះមានលុយទិញបាយហូបអត់ណាអូយហើយមើលងាយសមត្ថភាពយើងប៉ុណ្ណឹងផងយ៉ាងម៉េចបើយើងគ្មានឯងបរិច្ចាគឲ្យគ្នាមែនប៉ុណ្ណឹងខ្វះណាស់មិនបាច់ទេព្រោះថាយើងធ្វើបននេះក៏មិនត្រូវការមានគេមកជពាក់គុណឬក៏មានការតបស្នងឯដែរហើយផលបនដែលយើងបានធ្វើនេះក៏បានហិតផលមកឲ្យយើងដល់សប្តាហ៍ថ្ងៃនេះដែរនិយាយច្រើនឯងក៏ទៅដាក់ពាក្យនៅវត្តធ្វើជាអាចារ្យវិញព្រោះអីប៉ុន្តែខែវោហាអារឿងបននិងបាបនឹងហួសអ្វីដែលជួយបានណាក៏ចេះតែជួយទៅព្រោះវាក៏គ្មានខាតបង់អីដែរហើយឯងប្រងតាណាវិញឬក៏បន្ទប់ជួលបានទេយើងទៅធ្វើ BA មកវិញអីគេនេះលុយត្រូវគ្នាពីកាឃើញប្តីតំណែងមួយគ្នាក៏យូរហើយដែរហើយ
không biết ban chia tập lập thua BM mà vì từ vĩnh thay mấy bạch đó nhưng được chọn dương thế nhỉ ហើយគាត់តែខ្ញុំធ្វើការរលុយវាចម្លែកណាស់មែនទេឬមួយក៏ឯងចង់ឲ្យគ្នាធ្វើជាបញ្ញាក្អែកធ្វើជាឆ្លើងតាមទីមអញរហូតដល់ចាស់ស្លាប់យើងត្រូវការទៅរកអនាគតរបស់ខ្លួនឯងព្រោះអីយើងមិនអាចដេកដួលទៅតាមវាសនាបានទេអរគុណច្រើនហើយសម្រាប់អំពើល្អកន្លងមក anh chăm tôi cái nơi ngày nào mua đại anh không biết sao thế nào mà nè anh ai tự lọt mà tin đi bang với cướp về គ្នានឹងមិនដេញដោលមិនសួរនាំអីទាំងអស់ណាមកលើកនេះគឺយើងបញ្ចប់ដាំសាច់ជាថ្មីហើយក៏មករួមការងារជាមួយគ្នាដែរអូខេអត់ ចង់ក្រោយអ្នកដែលស្រោយស្រង់គ្នាពីចំណុច0ណានៅតែជាឯងបើថ្ងៃនោះគ្នាមិនប្រើកំហឹងមកចាស់ទៅលើឯងទេគ្នាគួរណាតែប្រើសតិវិចារណាពីកំហុសខ្លួនឯងគួរតែយកទឹកពលិតភ្លើងតែគ្នាវិញបើជាយកសាំងចាក់បន្ថែមពីលើទៅវិញគ្នាសុំទោសណា បានហើយគ្នាប្រាប់ឲ្យតាថាកុំរំលឹកពីវាទៀតអីមនុស្សយើងណាគ្មានអ្នកណាល្អឥតខ្ចោះនោះទេតែតែមានរឿងទាស់តែងគ្នាជារឿងធម្មតាមិនថារឿងគ្រួសារមិត្តភ័ក្តិឬក៏ស្នេហានោះទេនេះឯងលំបាកមកច្រើនហើយគ្នាចង់ឃើញស្នាមញញឹមរបស់ឯងឡើងវិញណា គ្នានឹងខំធ្វើចិត្តព្រោះជីវិតគ្នានេះជួបបញ្ហាមកច្រើនពេកទួមទុនគ្នាអញ្ចឹងហើយវាធ្វើឲ្យសតិគ្នាមានសម្ពាធដល់ថ្នាក់ពេលខ្លះគ្នាលែងចង់រស់បន្តហើយស្លាប់ហើយនេះឲ្យគ្នាសុំទោសផងណាគ្នាពិតជាសុំទោសមែនដែលគ្នាទុកឯងចោល សូមស្វាគមន៍ BA ចាសួស្ដីបងលីនុនឥឡូវបងសុខសប្បាយអត់ សុខទុក្ខធម្មតារវល់បែបតាមទម្លាប់ គាត់ម្នាក់នេះមិនដែលចិត្តទំនេរទេទោះបីជាទំនេរក៏ធ្វើខ្លួនឲ្យរវល់ដែរហើយមកជួយលក់ដូរប្រពន្ធទៅរហូតនឹងពេលខ្លះណាធ្វើខ្លួនឲ្យរវល់ជាងបុគ្គលិកទៅទៀត នេះទឹកគេហៅថាប្តីជួយឲ្យរីកចម្រើនឯងនៅចង់បានអីទៀតមកវិញអញដឹងអត់ថាមកវិញអញធ្វើបន់ត្រូវបានប្តីមកដូចគ្រាប់ពេជ្រអញ្ចឹងគ្នាចូលរួមអបអរសាទរផងណា តែឯង គ្នាមិនអីទេឯងកុំយំទៀតណា ខ្ញុំសប្បាយចិត្តដែរដែលបានឃើញមកវីហើយនឹងជីណាទៅរើគ្នាវិញតាមពិតទៅមនុស្សយើងម្នាក់អត់អាចត្រឡប់ទៅកែខៃទៅកាលបានទេប៉ុន្តែយើងនឹងរស់នៅក្នុងបច្ចុប្បន្នកាលឲ្យបានល្អនោះយើងនឹងកំណត់អនាគតបាន នេះប្រហែលជាឃ្លានហើយមើលទៅនាំគេទៅញ៉ាំបាយទៅណាតោះយើង តោះចឹង nhưng mà tràn tràn tên nè, rồi thả anh mà dạ nè, scom nè. Nè, anh còn nhắm được kia nữa. Anh còn nhắm đai tức. Còn rồi bị kia ấy, kia tôi rồi bên na hot chẳng nè, có kia một lệnh nhắm đai. Nè, sẽ chấm kia nôm anh tới shopping nè, tin cả ai đã bay cream thôi. Tao đi nhắm bay không? Nè, thèm tí tên nè.
នេះណា ក្រូចឆ្មាឆុងទឹកខ្មុំក្តៅក្តៅ នេះពិតជាស្គាល់របស់ខ្លួនឯងចូលចិត្តច្បាស់ណាស់ណ៎ណា អរគុណណាស់ណាមិនគួរលំបាកដល់ឯងសោះគ្នាមកផ្ទះឯងសម្រាប់ហើយនៅឲ្យឯងឆុងឲ្យគ្នាញ៉ាំទៀតពិតជាក្រែងចិត្តមែនតើ ណែតែខ្លាញ់ចិត្តធ្វើអីសិតតែគ្នាឯងតាគ្នាដឹងថាពេលដែលឯងពិបាកចិត្តគឺឯងចូលចិត្តផឹកទឹកក្រូចឆ្មាជាមួយទឹកខ្មុំឆុងទឹកក្តៅជួយឯងបាត់ stress ហើយក៏ជួយឲ្យគេងលក់ស្រួលផងដែរ អើយអត់ដឹងកើតអីទេនេះញ៉ាំនឹងមានអារម្មណ៍ថាគេអត់លក់សោះ ជីណា មកគេយល់សោះក៏បាន គ្នាក៏ដឹងដែរមានអារម្មណ៍ថាភ្នែកងុយគេងខ្លាំងហើយតែខួរក្បាលវិញអត់សកម្មសោះគ្នាគិតថាមកពីរកការងារធ្វើអត់បានដងមិនធ្វើឲ្យស្មុកស្មាញហើយ stress អញ្ចឹងអូគ្នានឹកឃើញហើយមានវិធីមួយយ៉ាងអាចជួយបានចង់ធ្វើអី អីនឹងជីណា ខូចឆ្មាទឹកខ្មុំឆុងទឹកក្តៅស្រស់ថ្លៃបន្តិច អីនេះផឹកទឹកខ្មុំចង់ទឹកក្តៅចឹងគេងលក់អា គឺកេងលក់ព្រោះគ្នាធ្លាប់ធ្វើអញ្ចឹងហើយដល់មួយឯងអត់ដឹងទេខូចឆ្មាទឹកខ្មុំឆុងអូនក្តៅក្តៅអញ្ចឹងពេលដែលយើងញ៉ាំទៅវាកាត់បំបត្តិស្មុគស្មាញកាត់ stress ហើយកេងលក់ស្រួលទៀត ឲ្យកេងហើយកេងវិញហើយ ឯងនេះកេងចោលគ្នារហូតក៏គេអរគុណច្រើនណាស់ណាដែលឯងនៅចាំរឿងរ៉ាវល្អជាច្រើនដែលពួកយើងធ្លាប់បានឆ្លងកាត់ជាមួយគ្នារំខានអញណា ស្ដាប់គេនិយាយចុះនេះមិនបាច់ក្រែងចិត្តទេណាដើម្បីមិត្តភាពគឺគ្នាអាចធ្វើបានគ្រប់យ៉ាងយើងគ្មានសមត្ថភាពកែប្រែអតីតកាលប៉ុន្តែយើងក៏អាចចាប់ផ្ដើមបង្កើតអនាគតថ្មីបានដែរណាហើយយើងក៏ចាប់ផ្ដើមធ្វើឲ្យបានល្អពីពេលនេះតទៅ មែនហើយអតីតកាលត្រឹមតែជាពេលវេលាដែលកន្លងហួសឯងយើងគួរតែរស់នៅជាមួយនឹងបច្ចុប្បន្ន គ្នាចូលរួមសោកស្ដាយផងណាដែលឯងត្រូវបាត់បង់ផ្ទះនឹងឡានដែលជាកម្លាំងញើសឈាមគ្នាសុំទោសពេលនោះបើសិនជាគ្នាថយតែមួយចំហៀនពួកយើងមិនបាច់បាក់គ្នាបែបនេះទេហើយក៏មិនចាំបាច់មើលមុខគ្នាមិនចំនោះទេ មិនតន់អ្នកណាក៏មិនកើតដែរខុសទៅទាំងពីរអ្នកនោះដែលសារតែចង់ឈ្នះចង់ចាញ់រៀងខ្លួនចង់ក្រោយសតតែវិបត្តិសារីតែប៉ុណ្ណោះ មែននឹងនេះមិនគួរណាយកកំណុំមកព្យាបាទសោះដល់ពេលដឹងខ្លួនគ្រប់យ៉ាងវាហួសពេលទៅហើយតែទោះជាយ៉ាងណាក៏ពួកយើងនៅតែមិនបោះបង់គ្នា ត្រូវហើយត្រូវតែអរគុណដល់ឯងដែលតែងតែផ្ដល់ឱកាសឲ្យគ្នាសារជាថ្មីពីពេលនេះទៅគ្នាសន្យាថាគ្នានឹងរក្សាមិត្តភាពរបស់ពួកយើងឲ្យបានគង់វង្ស
យូរវែងលែងឆេឆៅលែងចង់ចាញ់ចង់ឈ្នះគ្នាទៀតហើយ គ្នាក៏ដូចគ្នាដែរឯងនឹងអត់តាំងពីពេលយើងបែកគ្នាមកគ្នាមិនដែលសប្បាយចិត្តម្ដងណាឡើយគឺរឹតតែមានវិបដិសារីដឹងហើយថាស្កាយជាមនុស្សមិនល្អប៉ុន្តែគ្នានៅតែជំរុញបន្ថែម មិនអីទេណាបំភ្លេចវាចោលទៅ ឈឺចាប់ខ្ញុំនៅកក់ទឹកភ្នែករាប់អានមកមនុស្សចិត្តក្អែកមិត្តឬស្យា ពេលខ្ញុំធ្លាក់ដល់សួនគ្មានអ្នកអើពើមានតែអ្នកឈូមើលចាំសាយចំអងមើលងាយបាត់អស់មនុស្សល្អដែលធ្លាប់តែរួមសុខរីករាយត្រូវស្ពាយទុកសោកបញ្ហាម្នាក់ឯង ចាំលើកទឹកចិត្តម្នាក់នោះគឺមិត្តពិតសែនល្អចិត្តមួយថ្លើមមួយតែគេសំដែងឈុតឆាំងដើរតួហុចដៃជួយអោព្រះអើយធាតពិតគឺជាសត្រូវលែងមកខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិនល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពស់វែងឈឺចាប់ខ្ញុំដល់កក់ទឹកភ្នែករាប់អានបោះមនុស្សចិត្តក្អែកមិត្តឬស្យា thank you